ានលុចខ្លុំខ្លួនសាច់អីលុយហ៎លុយនេះអេដូនទៅទៅលុយសាច់មកបាទដូចហេដាក់ដៃមិនមើលដាក់ដៃមិនມັນសំខាន់ដាក់ដៃសំខាន់មានកូនចាមនេះអូអាខ្លុំដូចធ្វើចាំហាត់ដូចអឺអើចាំបានដូចណាពីអពខ្ញុំអាសាទៅខ្ញុំខ្ញុំអាសាត្រូវអឺដូចមែនហើយឃើញលក់នៅភ្នំកលិនលក់នៅមាត់សមុទ្រភ្នំកលិនតិចមកវិញនោះអើចុងថ្ងៃហ្នឹងលោកតកែឡើងយន្តហោះទៅទៀតហ៎ទៅសុកខៅទៀតហ៎អត់ទេអើចុះយកកៅច្រើនមែនអត់មានកៅអាវទេនៅហ្នឹងមានតែខោបៅគូតែនៅលីអូហើយយកទៅណាយកទៅសុកខៅអត់ទេយកមកឲ្យបោកហើយលោកតកែរងឲ្យស្លៀកអាខៅបៅគូទៀតអើមិនស្លៀកបៅអញស្វត់ដល់ហ្នឹងហើយដាក់មួយនេះគេចង់សុតមកសុំទុបទុបវិញគូមិនដឹងមានកៅអាវមានសម័យមានបុរាណមែនទេនឹងហើយមានបរាមានសម័យលេខគ្នាទៅចង់បានបរាមបរាមកខាងខ្ញុំចង់បានសម័យទៅខាងអាឈួតនោះកាសំរោះអូអីសំរោះអីសំរោះចង់បានទៅសំរោះទៅសំរោះស្អីគ្នានេះអត់ឃើញនៅឡានគេដាក់ឡានដាក់ឡានអូបឡានដាក់ខាងតាមខ្លួនអូបខ្លួនអូមានអូអូយ៉ាប់មែនមកយើងនិយាយតែគួតសំហើយគួតសំមែនណាអរគុណមកអេមែនការងារក្រុមហ៊ុនអញដែរការងារក្រុមហ៊ុនអញមែននិយាយពីរឿងការងារក្រុមហ៊ុនតាំងពីផ្នែកបុគ្គលិកផ្នែកឧបករណ៍ខាងសេវាកម្មលុយកាក់ក្រុមហ៊ុនយើងមកក្រុមហ៊ុនទាំងអស់គឺថាខ្ញុំមិនដែរដឹងទេបងមិនបានដឹងបងខ្ញុំមិនដែរដឹងម៉េចអើខ្ញុំដើរតាមលោកតកែរហូតហ្នឹងហើយលោកតកែធ្វើតកែគេមិនដឹងក្រុមហ៊ុនអញម៉េចផងខ្ញុំចេះឈឺស្អាតលឿនក្នុងរសាគេនោះតែមិនបានលោកយ៉ាងយ៉ាងមិនបានលោកអញយ៉ាងយ៉ាងហាមិននិយាយថាអត់ដឹងយ៉ាងហាខ្ញុំសំគាត់ជាមេយើងរងឯងយើងរស់នៅជាមួយគាត់ហើយរងឯងបោកប្រាក់ខែពីណាមកបោកប្រាក់ខែពីគាត់អីអញនឹងគាត់អីអ្នកម្ដោះម្ដាចំយើងដល់ប៉ណ្ណេះខ្ញុំវាអង្គការងារធ្វើតែមិនលោកឯងឆៃអត់ដឹងអញ្ចឹងតែដឹងអត់បាទតែដឹងឯងអត់ទៅអត់ឯងយាយទៅថាតាមវាអត់បានមកយួរមែនមកបាទហើយមកយកពូនកូនអញអីមិនរឿងពុនកូនលោកតកែបើប្រពន្ធខ្ញុំមិនសូវចាប់អារម្មណ៍ទេតែកូនរលូនរងឯងពងរស់នៅមួយពួកខ្ញុំសบายហើយល្អអេនៅមួយកូននេះរងឯងបាទនៅមួយគ្នារងឯងហេតែមិននៅមួយកូននេះរងឯងពេលលោកតកែឲ្យតាមមើលតាមយាមការពារការពារឲ្យការពារតែពីថ្ងៃហ្នឹងឯងទៅចិត្តអីហ្នឹងហើយការពារតាំងថ្ងៃទាំងយប់ហ្នឹងវាចឹងហ្មងអូចាឯនៅមួយកូននេះទាំងថ្ងៃយប់អត់ទេថ្ងៃអត់នៅទេទៅយប់ទេថ្ងៃបើណាហ៊ានចូលផ្ទះយើងអើយប់មិនជន់ល្មើសចូលល្អចូលបើចូលញាប់ជាងគេតែខ្ញុំនឹងមានអាយ៉ាចើមពីអាចើមបាទមែនអត់ទេខ្ញុំឈប់ឈ្មោះចើមហ្មងមិនដូរឈ្មោះហ៎ដូរអីកើបាទដូរយុមិញណាគេដូរឲ្យពុនយុមិញផឹកក៏តាមមកឲ្យពុនលើផ្ដល់ផ្ទះពុនដូរឈ្មោះឲ្យដូរឈ្មោះដាក់ឈ្មោះឲ្យអាឆ្កែផឹកក៏តាមមកឲ្យកូនស៊ីពុនធ្វើការរងចាក់អូមែនធ្វើរអីមកអញឥឡូវវាបាក់រឿងស៊ីចុកស៊ីវាមិនឆ្អែតនិយាយថាស៊ីវាអត់ឆ្ងាញ់ដល់រងបានផ្លែចង់បានផ្លែផ្លែមកថ្មីមកខំយ៉ាងមួយអញវាមិនសូវស្រួលពោះសូវស្រួលពោះចុចកោពោះក្រេវក្រេវក្រេវអត់អូនេះអត់សូវស្រួលពោះអឺស្វាយអើស្វាយអើស្វាយអើចាយកស្វាយមកយកស្វាយមកឯស៊ីមិនឲ្យផ្លែបាទចូលស៊ីមិនឲ្យផ្លែធម្មតាយើងមិនស៊ីលើតុកអើចង់ឲ្យផ្លែស៊ីក្រំតុកឡើយយកផ្លែហ្នឹងមែនទេបានកូនចៅពីរនាក់នេះដូចចិត្តគួតឈួនគ្នាស្វាយស្វាយមែនអញពុំអត់ស្រួលពោះហ៎តិចប្រាវដែរអញ
No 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 ចេះរៀបចំឲ្យលោកតកែយកឲ្យបានរៀបរយសិនហ្នឹងចេះឯងចេះច្រើនហ្នឹងម៉ាម៉ាជួយនេះគ្នាម៉ាឈប់មើលបងប្អូននេះមិញស៊ីឡាញ៉ាស៊ីឡាញ៉ាស៊ីប្លែកចូលអញស៊ីហ្នឹងហ្នឹងប្លែកហ្មងចូលចូលក្នុងបងចែងចូលដែរមកចូលបីដាក់ឯងស៊ីគ្នាហ្មងគិចហ្នឹងអឺចឹងបានប្លែកហ៎ប្លែកហ្នឹងឯងនេះបាទចិត្តស៊ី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 អំប្លែកហ្នឹងក្បត់បានឲ្យបោកក្បាលបាល់ហ្នឹងអូអូ3នាក់អានេះអមិនចាប់ហ្នឹងអញ្ចឹងគេផ្ងាផ្កាប់ជិះខាងកាប់អានេះផ្ងាជិះនេះអញ្ចឹងហែកបោកក្បាលអញអត់ទេអញ្ចឹងតែឯងបោកក្បាលអញមកបោកដាក់ហុំនេះហុំតែស៊ីយ៉ាងប្លែកមែនហែកស៊ីខ្លួនឯងចុះមុខខ្ញុំថាឡើងទៅយកម្ទេសឈាមបាត់ណាចំជ្រុកឈាមបាត់ឡើងពោះគាត់ហើយចំជ្រុកនេះប្លែកមែនតោះអាចអាចកបាទយ៉ាឡើយចឹងនេះទុកលេងសាច់មានលេងសាច់មួយតកែទេអញយកបាក់ចិត្តរឿងការងារមួយកម្មកណាខ្ញុំដឹងដោះស្រាយកាលណាចេញខ្សែវាយូរខែអញខាតការងារច្រើនអូមិនបាច់គ្មានបញ្ហាឥឡូវយើងមានក្រុមប្រឹក្សាអាជ្ញាកណ្ដាលគេជួយដោះស្រាយយើងយ៉ាងស្រួលដោយសន្តិវិធីឲ្យអត់យូរទេយ៉ាងយូរពី5 10ថ្ងៃទៅ20ថ្ងៃថាហើយដោយសន្តិវិធីហើយគេថាសម្រាប់ទទួលយ៉ាងល្អឥតខ្ចោះប្រកបមិនបច្ចុប្បន្នឥឡូវចាំមើលមើលក្រុមប្រឹក្សាគេធ្វើការបានល្អអត់តោះតោះជួយបានទុកឯងអានេះងាងាយឯងអីគេការងារឯងយកស្បែកមកយកស្បែកទៅវិញការងារអញទេកាលមកបាត់អញនេះមកហែងនេះអឺទៅធ្វើវិញមើលខំមិនណាមិនបានមែនណា